បាទសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ដែលបងប្អូននិយមតាមដាននិងគាំទ្ររាល់ការឲ្យលេខតម្រុយឆ្នោតវៀតណាមច្បាស់ច្បាស់ពី Channel គ្រូតាក់ថ្ងៃនេះបាទហើយនៅក្នុងថ្ងៃហ្នឹងគឺខ្ញុំបានវិលមកជួបជាមួយនឹងបងប្អូនទាំងអស់គ្នាសារជាថ្មីទៀតហើយគឺថ្ងៃនេះថ្ងៃទី15ខែ7ឆ្នាំ2021អូខេហើយនៅក្នុងថ្ងៃនេះដែរគឺខ្ញុំបាទមាននៅលេខតម្រុយច្បាស់ច្បាស់ល្អល្អគឺជាលេខដែលសង្ឃឹមខ្ពស់សម្រាប់ចែកជូនបងប្អូនពុកម៉ែប្រិមិត្តផ្សងសំណាងដោយ free free អត់គិតលុយទៀតហើយហ្នឹងហើយហើយចំពោះបងប្អូនពុកម៉ែប្រិមិត្តដែលចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំគឺការចូលជាសមាជិកខ្ញុំនៅតែបន្តឲ្យបងប្អូនចូលបន្ថែមទៀតហើយចំពោះការចូលជាសមាជិកហ្នឹងគឺខ្ញុំបាទមិនមានការតម្រូវឲ្យបងប្អូនទាំងអស់គ្នាបង់នៅសេវាកម្មប្រចាំខែមិនតម្រូវបងប្អូនបងលួយដើម្បីទិញលេខមិនទៀមទាបងប្អូនជូនជាសគុណមកខាងខ្ញុំទេអញ្ចឹងចំពោះបងប្អូនពុកម៉ែប្រិមិត្តទាំងអស់គ្នាដែលចង់ចូលជាសមាជិកជាមួយក្រុមរបស់យើងខ្ញុំគឺបងប្អូនអាចចូលបានដោយហ្វ្រីបាទគឺខ្ញុំបាទមិនមានការឲ្យបងប្អូនបង់លួយបង់អីទេអញ្ចឹងគឺបងប្អូនអាចចូលបានឲ្យតែបងប្អូនចង់ចូលហើយការចូលជាសមាជិកហ្នឹងគឺខ្ញុំបាទមានលេខល្អល្អឲ្យបងប្អូនដែលលេខនោះគឺខ្ញុំធានា 100% តែម្ដងបាទហេតុអីបានខ្ញុំថាលេខ 100% ដោយសារលេខហ្នឹងគឺខាងខ្ញុំបានចំណាយលុយបង់ទិញមកពីខាងក្រុមហ៊ុនឆ្នោតវៀតណាមដែលមានទីតាំងនៅប្រទេសវៀតណាមអញ្ចឹងចំពោះលេខគឺល្អដូចដែលបងប្អូនដឹងហើយគឺទិញមកពីក្រុមហ៊ុនដែលគេជាអ្នកចេញលទ្ធផលគឺគេដឹងហើយថាលេខណាដែលល្អលេខណាដែលមិនល្អបាទអញ្ចឹងគឺសម្រាប់បងប្អូនដែលពេញចិត្តដែលចង់ចូលជាសមាជិកគឺអាចចូលបានបាទគឺខ្ញុំឲ្យបងប្អូនចូលដោយហ្វ្រីដោយមិនចាំបាច់បង់លុយទេអូខេអញ្ចឹងសម្រាប់បងប្អូនចង់ដឹងពីវិធីដើម្បីចូលជាសមាជិកក្នុងក្រុមដោយមិនចាំបាច់បង់លុយហ្នឹងគឺសូមទស្សនាវីដេអូរបស់ខ្ញុំនឹងទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់នៅពេលបន្តិចទៀតគឺខ្ញុំនឹងប្រាប់បងប្អូនថាត្រូវធ្វើបែបណាដើម្បីបានចូលជាសមាជិកក្នុងក្រុមរបស់ខ្ញុំដោយមិនចំណាយលុយបាទឥឡូវនេះគឺខ្ញុំមុននឹងប្រាប់បងប្អូនអំពីវិធីចូលជាសមាជិកគឺខ្ញុំសូមបង្ហាញផ្ទៀងផ្ទាត់នៅលេខដែលខ្ញុំឲ្យសមាជិកជាមួយក្រុមរបស់ខ្ញុំនៅក្នុងថ្ងៃទី14ជាមុនសិនបាទដើម្បីឲ្យបងប្អូនបានឃើញថានៅក្នុងថ្ងៃទី14ហ្នឹងលេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមមានលេខប៉ុន្មានខ្លះហើយនឹងលទ្ធផលហ្នឹងចូលបានប៉ុន្មានប៉ុស្តិ៍បាទហើយចំពោះថ្ងៃទី14គឺខ្ញុំឲ្យលេខទៅសមាជិកក្នុងក្រុមរបស់ខ្ញុំគឺនៅម៉ោងបាទគឺនៅម៉ោង1កន្លះបាទម៉ោង 1:30 នាទីពេលថ្ងៃហ៎បងប្អូនបាទព្រោះថាខ្ញុំឲ្យសមាជិកលេងនៅពេលថ្ងៃអញ្ចឹងគឺខ្ញុំឲ្យសមាជិកហ្នឹងគឺមានលេខនៅប៉ុស B ហ្នឹងគឺឲ្យលេខធំគឺមាន459ហើយនឹងប៉ុស D ហ្នឹងគឺមាន845បាទហើយអញ្ចឹងគឺបងប្អូនផ្សេងផ្ទាត់មើលលទ្ធផលខ្ញុំដាក់ឲ្យបងប្អូនមើលហ្នឹងបាទហើយឃើញថាប៉ុស A លេខធំហ្នឹង459នេះចូលត្រង់ហើយនឹងប៉ុស D ហ្នឹងគឺ845ចូលត្រង់ដូចគ្នាបាទអញ្ចឹងហើយគឺបងប្អូនបានឃើញជាក់ស្ដែងផ្ទាល់ភ្នែកហើយចំពោះលេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមរបស់ខ្ញុំគឺល្អគឺបានចូលត្រង់តែម្ដងណាបងប្អូនប្រិមិត្តបាទហើយលេខគឺខ្ញុំភាកច្រាំងខ្ញុំឲ្យលេខធំបាទចំពោះសមាជិកគឺខ្ញុំឲ្យលេខធំដើម្បីឲ្យបងប្អូនយកទៅលេខត្រូវគឺហេងចូលបានច្រើនតែម្ដងចំណេញច្រើនណាបាទអញ្ចឹងគឺបើសិនខ្ញុំឲ្យលេខតូចដូចថាបងប្អូនចាក់ដើម500លុយខ្មែរអញ្ចឹងគឺត្រូវបានលុយតិចបាទប៉ុន្តែខ្ញុំឲ្យលេខធំបងប្អូនយកទៅចាក់ត្រូវគឺបានលុយច្រើនតែម្ដងបាទអញ្ចឹងបងប្អូនអ្នកលេងគឺដឹងហើយបាទហើយអញ្ចឹងគឺឃើញថាសមាជិករបស់ក្រុមខ្ញុំគឺគាត់បានហេងបានចូលរាល់ថ្ងៃអញ្ចឹងហើយសម្រាប់បងប្អូនដែលមិនទាន់បានចូលបើសិនជាបងប្អូនចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំគឺអាចចូលបានបាទអញ្ចឹងដើម្បីបានចូលជាសមាជិកហ្នឹងគឺមិនបាច់ចំណាយលុយបង់នៅសេវាកម្មប្រចាំខែមិនចាំបាច់បង់លុយដើម្បីទិញលេខមិនចាំបាច់ជូនជាសកុនមកខាងខ្ញុំទេឲ្យតែបងប្អូនចង់ចូលគឺធ្វើត្រូវតាមលក្ខខណ្ឌខ្ញុំនឹងឲ្យបងប្អូនចូលដោយហ្វ្រីដោយអត់គិតលុយតែម្ដងអូខេអញ្ចឹងចំពោះលក្ខខណ្ឌដើម្បីចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំបងប្អូនទាំងអស់គ្នាគ្រាន់តែចុចរូបមេដៃឡើងលើម្នាក់មួយក្រោមវីដេអូរបស់ខ្ញុំនឹងមករួចហើយបងប្អូនទាំងអស់គ្នាដែលមិនទាន់បានចុចនៅលើពាក្យ Subscribe ដែលភាសាខ្មែរយើងគេថាជីវហ្នឹងសូមបងប្អូនចុចលើ Subscribe រួចហើយដាក់សញ្ញាកណ្ដឹងម្នាក់មួយបន្តមកទៀតបងប្អូន comment ក្រោមវីដេអូរបស់ខ្ញុំថាលោកគ្រូសុំចូលជាសមាជិកឬបងប្អូន comment ថាហេងហេង168ជាបន្តចុច Share វីដេអូរបស់ខ្ញុំហ្នឹងចូលទៅក្នុង Facebook ឬក៏ចូលក្នុង Chat ម្នាក់មួយ
បងប្អូនធ្វើតែប៉ុណ្ណឹងគឺខ្ញុំនឹងទាញបងប្អូនចូលជាសមាជិកក្នុងក្រុមរបស់ខ្ញុំដោយហ្វ្រីដោយអត់យកលុយតែម្ដងបាទអញ្ចឹងគឺលក្ខខណ្ឌងាយៗស្រួលស្រួលបែបហ្នឹងគឺបងប្អូនមិនបាច់ចំណាយលុយដូចនៅក្រុមលោកគ្រូផ្សេងផ្សេងទេបាទអញ្ចឹងគឺខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តខ្ញុំសង្ឃឹមថាបងប្អូននឹងធ្វើឲ្យត្រូវតាមលក្ខខណ្ឌរបស់យើងខ្ញុំដើម្បីបានចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំទាំងអស់គ្នាដោយហ្វ្រីដោយមិនចាំបាច់បង់លុយបាទឥឡូវនេះដែរបន្ទាប់ពីបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាដឹងពីលក្ខខណ្ឌចូលជាសមាជិករួចហើយបាទគឺខ្ញុំសូមមកចែកតម្រុយសម្រាប់បងប្អូនដែរជាអ្នកយកលេខពី YouTube ទៅលេងវិញម្ដងបាទអញ្ចឹងតម្រុយដែរខ្ញុំឲ្យបងប្អូនលេងនៅក្នុងថ្ងៃទី15ខែ7ឆ្នាំ2021ហ្នឹងគឺខ្ញុំបានមានលេខឲ្យបងប្អូនលេងបាន2ពេលគឺបងប្អូនអាចលេងបានពេលល្ងាចនៅម៉ោង 4:30 នាទីមួយពេលហើយនឹងបងប្អូនអាចលេងបានពេលយប់នៅម៉ោង 6:30 នាទីយប់មួយពេលបាទហើយអញ្ចឹងតម្រុយនៅក្នុងថ្ងៃហ្នឹងគឺខ្ញុំបានមានលេខល្អល្អឲ្យបងប្អូនបាទគឺក្នុងនោះមាន3តម្រុយហើយតម្រុយទី1ហ្នឹងគឺខ្ញុំមានលេខ2ខ្ទង់សម្រាប់បងប្អូនយកទៅចាក់នៅប៉ុស A ប៉ុស B ប៉ុស C និងប៉ុស D តម្រុយទី2មកទៀតគឺខ្ញុំមានលេខពិសេសសម្រាប់បងប្អូនពួកម៉ែប្រិមិត្តយកទៅអោហើយនឹងលេខតម្រុយទី3ខ្ញុំមានលេខធំ3ខ្ទង់សម្រាប់បងប្អូនចាក់នៅប៉ុស A B C Dអូខេអញ្ចឹងលេខទាំង3តម្រុយហ្នឹងគឺជាលេខដែលឆុតឆុតច្បាស់ច្បាស់ជាលេខដែលខ្ញុំសម្រិតសម្រាំងមកសិតតែជាលេខល្អល្អឲ្យបងប្អូនបាទអញ្ចឹងបងប្អូនដែលពេញចិត្តសូមយកប៊ិចនិងសភៅមកកត់តម្រុយជាមួយខ្ញុំនៅក្នុងពេលនេះតែម្ដងទៅអូខេឥឡូវយើងមកមើលតម្រុយទី1បាទតម្រុយទី1ថ្ងៃហ្នឹងគឺជាលេខ2ខ្ទង់ដែលខ្ញុំឲ្យបងប្អូនពុកម៉ែប្រិមិត្តចាក់នៅប៉ុស A B C D ក្នុងនោះគឺមានលេខ75លេខជាបន្តគឺមាន94ហើយលេខជាបន្តមកទៀតគឺមាន38និងលេខចុងក្រោយគឺមាន86អូខេអញ្ចឹងលេខ2ដងដែលខ្ញុំអង្គបងចាក់នៅប៉ុស A B C D ថ្ងៃនេះគឺមាន75មាន94មាន38ហើយនិង86បាទអញ្ចឹងលេខ2ដងនេះគឺល្អឆុតច្បាស់តែម្ដងដែលបងប្អូនពេញចិត្តបងប្អូនអាចយកទៅចាក់ផ្សងសំណាងបានដោយហ្វ្រីបាទហើយចំពោះលេខជាបន្តមកទៀតហ្នឹងគឺជាលេខពិសេសដែលខ្ញុំបានឲ្យបងប្អូនពួកម៉ែប្រិមិត្តយកទៅអោបាទចំពោះលេខអោនៅក្នុងថ្ងៃនេះដែរខ្ញុំបាទឲ្យបងប្អូនពុកម៉ែប្រិមិត្តអោមានខ្ទង់40អោហើយខ្ទង់ជាបន្តគឺមានខ្ទង់60អោបាទអញ្ចឹងចំពោះលេខដែរខ្ញុំឲ្យបងប្អូនអោថ្ងៃនេះមានខ្ទង់40ហើយនិងខ្ទង់60អញ្ចឹងហើយសម្រាប់បងប្អូនដែលពេញចិត្តបងប្អូនអាចយកទៅអោបានដោយហ្វ្រីបាទហើយលេខចុងក្រោយមកទៀតគឺជាលេខធំ3ខ្ទង់ខ្ញុំឲ្យបងប្អូនចាក់នៅប៉ុស A B C Dបាទសម្រាប់លេខធំគឺឆតនៅក្នុងថ្ងៃនឹងដែរលេខធំខ្ញុំបងប្អូនមាន832អូខេអញ្ចឹងហើយសម្រាប់តម្រុយនៅក្នុងថ្ងៃទី15ខែ7ឆ្នាំ2021ដែលខ្ញុំបាទឲ្យបងប្អូនពុកម៉ែប្រិមិត្តយកពី YouTube ទៅលេងគឺមាន3តម្រុយហ្នឹងជាលេខច្បាស់ច្បាស់ល្អល្អជាលេខដែរឆតឆតអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាអូខេហើយចំពោះតម្រុយគឺខ្ញុំមានប៉ុណ្ណឹងសូមជូនពរឲ្យបងប្អូនពុកម៉ែប្រិមិត្តហេងហេងជូនពរដល់បងប្អូនដែលយកតម្រុយពីខ្ញុំទៅចាក់ផ្សងសំណាងថ្ងៃនេះត្រូវបានច្រើនគ្រប់គ្រប់គ្នាបាទហើយខ្ញុំក៏សូមគោរពនឹងជំរាបលាបងប្អូនប្រិមិត្តប៉ុណ្ណឹងជួបគ្នាជាមួយខ្ញុំការឲ្យលេខតម្រុយឆ្នោតវិញ្ញាណឆុតឆុតនៅក្នុងថ្ងៃស្អែកជាបន្តទៀត